នេះប្រែកស្វាយប្រែកស្វាយហ្នឹងមានវត្តមានអីនៅមានលក្ខណៈភូមិដែរចា៎ហើយផំពេញនេះក៏វាមានរេស្តូរ៉ង់និងអូតែលនឹងដែរចា៎សប្តាហ៍នេះមានរេស្តូរ៉ង់អូតែលមានខ្វាច់ដូចគ្នាជាទូទៅភ្ញៀវខ្មែរក៏បានចំណាយដល់គាត់ទៅញ៉ាំអីនៅនឹងគួយនៅនឹងមានថ្ងៃថ្ងៃមានថ្ងៃឆៅមានសុខមានអីចឹងអូចា៎ហើយចាំយើងចូលហើយយើងត្រឡប់មកវិញយើងមកមើលថ្ងៃលិចនៅI'm going to go to the hospital.
cho anh ấy. สะอาดอู้นี่สมอดอ้อชเนจมวันนี่หมอรีสอร์ทนี้ตะนองเวสบอลจงรัดนี่ติดตรงนี้ตะนอง